អំពើជញ្ដូរមនុស្សបានក្លាយទៅជាបញ្ហាអតិភិបមួយដែលគ្រប់ប្រទេសនៅលើពិភពលោកបានផ្ដោតការយកចិត្តទុកដាក់ដោះស្រាយយ៉ាងសកម្មព្រោះថាវាបានបំផ្លាញដល់សន្តិសុខសុវត្ថិភាពនិងផលប្រយោជន៍របស់មនុស្សរាប់លាននាក់ឲ្យរងគ្រោះឈឺចាប់បែកបាក់ព្រាត់ប្រាសធ្លាក់ខ្លួនវេទនាចរិយាពិការបាត់បង់សតិឬរហូតដល់បាត់បង់ជីវិតយ៉ាងអនោចអធមថែមទៀតចំណែកឯឧក្រិដ្ឋជនបានខំប្រឹងរកគ្រប់វិធីដើម្បីរំលោភបំពានកេងប្រវ័ញ្ចបឺតជញ្ជក់យកផលចំណេញពីជនរងគ្រោះយ៉ាងសាហាវឃោឃៅដោយមិនគិតថាជាកុមារមនុស្សចាស់ប្រុសឬស្រីឡើយដោយឡែកប្រជាជនកម្ពុជាក៏បាននឹងកំពុងតែទទួលរងនៅផលប៉ះពាល់ពីអំពើជួញដូរមនុស្សជាបន្តបន្ទាប់ដែលមានទាំងការជួញដូរកម្លាំងពលកម្មការជួញដូរផ្លូវភេទការផលិតនិងចែកចាយរូបភាពអាហារភាសការជួញដូរសរីរាង្គការជួញដូរទីសកលតាមរូបភាពខ្ចីពពោះរូបភាពអាពាហ៍ពិពាហ៍ជាដើមតាមសេចក្តីរាយការណ៍ដែលទទួលបានក៏ដូចជាតាមប្រព័ន្ធសារព័ត៌មានដែលចេញផ្សាយជារៀងរាល់ថ្ងៃតែងតែបានរំលេចនៅភាពរងគ្រោះរបស់ប្រជាពលរដ្ឋនៅក្រៅប្រទេសដែលត្រូវបានបញ្ជូនត្រឡប់មកកម្ពុជាវិញជាបន្តបន្ទាប់ពលករមួយចំនួនក្លាយជាជនពិការរាងកាយឬស្មារតីមួយចំនួនជាអ្នកទណ្ឌិតឬពិរុទ្ធជននិងមួយចំនួនទៀតបានក្លាយជាសាកសពឡាក់បើក្រឡេកមើលទៅតាមបណ្ដាភូមិឃុំមួយចំនួនកសិករជាច្រើនបាននាំគ្នាចាក់ចែងទៅផ្សងព្រេងរកការងារឆ្ងាយឆ្ងាយជាហោហែចោលគ្រួសារស្រែចំការច្បារដំណាំសត្វចិញ្ចឹមដែលធ្លាប់តែផ្ដល់ផលយ៉ាងសម្បូរបែបតាំងពីដូនតាដើម្បីស្វែងរកការងារនៅក្រៅប្រទេសដោយប្រថុយប្រថានគ្មានច្បាប់គ្មានឯកសារពួកគេខ្លាចទៅជាពលករដែលប្រើអស់កម្លាំងកាយឥតសំចៃដើម្បីបដូរយកកម្រៃតាមការសន្យាតែការពិតគ្រាន់តែជាការឃោសនាដើម្បីអូសទាញពលករតាមការបំភ្លឺភូតផររបស់មេខ្យល់តែប៉ុណ្ណោះពលកររាប់សែននាក់បាននឹងកំពុងខិតខំព្យាយាមចេញទៅប្រទេសថៃដែលនៅជាប់ព្រំដែនងាយស្រួលដល់ការឆ្លងកាត់និងទំនាក់ទំនងតែការស្នាក់នៅនិងការធ្វើការដោយមិនស្របច្បាប់បានបង្កជាភាពរងគ្រោះទាំងនៅតាមខ្សែបន្ទាត់ព្រំដែនក៏ដូចជានៅកន្លែងការងារក្រុមនេះត្រូវបានរងនឹងការដាក់ទណ្ឌកម្មការសម្លាប់ការឃាត់ខ្លួនការបណ្ដេញចេញការចោទប្រកាន់ឲ្យជាប់ពន្ធនាគារនិងខ្លះត្រូវបានគេបញ្ជូនឬជួញដូរបន្តឲ្យទៅធ្វើការតាមទូកនេសាទឯនីសមុទ្រឬនៅកន្លែងដែលគ្រោះថ្នាក់ការងារនៅលើទូកនេសាទក្នុងដែនសមុទ្រឆ្ងាយឆ្ងាយគឺជាការងារដែលលំបាកធ្ងន់ធ្ងរគ្មានពេលសម្រាកលំហែធ្វើឲ្យឈឺថ្កាត់ឬបាត់ខ្លួនបាត់ដំណឹងពលករទាំងនេះមិនអាចទំនាក់ទំនងជាមួយក្រុមគ្រួសារបានឬជួនកាលត្រូវគេចាប់ខ្លួននិងចោទប្រកាន់ពីភាពខុសច្បាប់ថែមទៀតដើម្បីផ្ដល់ជំរើសដល់ប្រជាពលរដ្ឋក្នុងការសម្រេចចិត្តស្វែងរកការងារនិងកាត់បន្ថយហានិភ័យក្នុងពេលធ្វើចំណាកស្រុកដោយប្រថុយប្រថានក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈបានខិតខំពង្រីកការផ្សព្វផ្សាយឲ្យដល់ប្រជាពលរដ្ឋតាមរយៈប្រព័ន្ធផ្ដល់ព័ត៌មានស្ដីពីការងារនិងមុខរបរសម្រាប់ប្រជាពលរដ្ឋដែលមានសេចក្តីត្រូវការក្រសួងបានទំនាក់ទំនងជាមួយបណ្ដារោងចក្រសហគ្រាសនានាដើម្បីស្វែងរកឱកាសការងារក្នុងស្រុកជូនប្រជាពលរដ្ឋកាត់បន្ថយហានិភ័យនៃចំណាក់ស្រុកឆ្លងដែនដោយប្រថុយប្រថានរាជរដ្ឋាភិបាលកម្ពុជានិងម្ចាស់រោងចក្រសហគ្រាសបានឯកភាពដំឡើងប្រាក់បៀវត្សដល់កម្មករនិយោជិតឲ្យមានប្រាក់បៀវត្សគោលលើសពី$140ក្នុងមួយខែនិងទទួលបានគុណប្រយោជន៍ដទៃទៀតរួមទាំងប្រាក់កម្រៃម៉ោងបន្ថែមប្រាក់រង្វាន់ប្រាក់សោធននិវត្តន៍ជាដើមដែលធ្វើឲ្យកម្មករសប្បាយរីករាយនិងមានលទ្ធភាពក្នុងការរស់នៅល្អប្រសើរចំណែកឯការងារនៅក្រៅប្រទេសរាជរដ្ឋាភិបាលបានអនុញ្ញាតឲ្យក្រសួងការងារផ្ដល់អាជ្ញាប័ណ្ណឲ្យក្រុមហ៊ុនជ្រើសរើសបណ្ដោះបណ្ដាលនិងបញ្ជូនពលករប្រកបដោយការទទួលខុសត្រូវទៅប្រទេសដែលមានអនុសរណៈឬកិច្ចព្រមព្រៀងជាមួយគ្នាដើម្បីធានាភាពស្របច្បាប់សុវត្ថិភាពនិងផលប្រយោជន៍ជូនពលករកម្ពុជាទោះបីជាយ៉ាងនេះក្តីក៏នៅមានការខ្លែងបន្លំឆោបោកនិងកេងប្រវ័ញ្ចពីក្រុមហ៊ុនមួយចំនួនទាំងនៅក្នុងប្រទេសនិងក្រៅប្រទេសគណៈកម្មាធិការជាតិប្រយុទ្ធប្រឆាំងអំពើជញ្ដូរមនុស្សដែលមាន21ក្រសួងនិង5អង្គភាពជំនាញសមត្ថកិច្ចចូលរួមបានបំពេញភារកិច្ចយ៉ាងសកម្មទៅតាមមុខសញ្ញារៀងៗខ្លួនសម្ដេចក្រឡាហោមសខេងឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃនិងជាប្រធានគណៈកម្មាធិការជាតិប្រយុទ្ធប្រឆាំងអំពើជញ្ដូរមនុស្សកចបចបានដាក់ចេញនៅវិធានការ6ចំណុច
ដើម្បីជាការដាស់តឿនក្រើនរំលឹកនិងជំរុញដល់បណ្ដាក្រសួងស្ថាប័នទាំងនៅថ្នាក់ជាតិនិងថ្នាក់ក្រមជាតិឲ្យពង្រឹងកិច្ចសហការក្នុងការបង្ការទប់ស្កាត់និងបង្ក្រាបអំពើជួញដូរមនុស្សជាប្រចាំនៅក្នុងទិវាជាតិប្រយុទ្ធប្រឆាំងអំពើជួញដូរមនុស្សឆ្នាំ2015សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានទទួលស្គាល់បញ្ហាជួញដូរមនុស្សថាពិតជាមានភាពប្រឈមយ៉ាងខ្លាំងទៅលើការគ្រប់គ្រងធនធានមនុស្សដែលជាកម្លាំងពលកម្មសម្រាប់បម្រើឲ្យផលប្រយោជន៍ជាតិហើយការហួចចេញនៃកម្លាំងពលកម្មដោយខ្វះការគ្រប់គ្រងគឺជាការខ្ជះខ្ជាយធនធាននិងជាការខាតបង់គួរឲ្យសោកស្ដាយសម្ដេចបានថ្លែងនៅការបដិញ្ញាចិត្តយ៉ាងមោះមុតក្នុងនាមរាជរដ្ឋាភិបាលកម្ពុជាដើម្បីឲ្យសហគមន៍ជាតិនិងអន្តរជាតិជ្រាបថាចំពោះមុខនេះនឹងតទៅអនាគតរាជរដ្ឋាភិបាលកម្ពុជានឹងបន្តកិច្ចខិតខំប្រឹងប្រែងជំនះឧបសគ្គនិងដោះស្រាយបញ្ហាលំបាកគ្រប់បែបយ៉ាងក្នុងបុព្វហេតុដើម្បីលើកស្ទួយការគោរពសិទ្ធិសេចក្តីថ្លៃថ្នូររបស់មនុស្សនិងផលប្រយោជន៍ស្រស់ថ្លារបស់ប្រជាជនកម្ពុជាគ្រប់រាជការទឹកប្រយុទ្ធប្រឆាំងតែខាតចំពោះអំពើជួញដូរមនុស្សជាពិសេសលើស្ត្រីនិងកុមារនិងរួមសហការជាមួយអង្គការជាមួយបណ្ដាប្រទេសពាក់ព័ន្ធនានាទាំងក្នុងតំបន់និងលើពិភពលោកដើម្បីគ្រប់បានអំពើជួញដូរបង្កើនកិច្ចខិតខំប្រឹងប្រែងក្នុងការពង្រឹងការអនុវត្តច្បាប់អនុសញ្ញាកតិកាសញ្ញាអន្តរជាតិអនុសរណៈកិច្ចព្រមព្រៀងទ្វេភាគីនិងបូព៌ាភាគីផែនការជាតិនិងផែនការសកម្មភាពរួមនិងវត្តការប្រទេសជាតិទាំងឡាយឲ្យទទួលបាននៅប្រសិទ្ធភាពកងប្រុសនិងជំរុញកិច្ចខិតខំប្រឹងប្រែងរបស់គណៈកម្មការជាតិប្រយុទ្ធប្រឆាំងអំពើជួញដូរមនុស្សក្នុងការលើកកម្ពស់សមត្ថភាពនិងលទ្ធភាពក្នុងការបំពេញភារកិច្ចរបស់ខ្លួនឲ្យបានជោគជ័យសេចក្តីថ្លែងការណ៍នេះបានជំរុញកម្លាំងចិត្តឲ្យសមាជិកគណៈកម្មាធិការជាតិគ្រប់លំដាប់ថ្នាក់ជាពិសេសក្រុមការងារទាំង6ខិតខំបំពេញតួនាទីតាមមុខសញ្ញារបស់ខ្លួនកាន់តែសកម្មនិងបានធ្វើឲ្យចំណាត់ថ្នាក់របស់សហរដ្ឋអាមេរិកចំពោះកិច្ចខិតខំប្រឹងប្រែងរបស់រាជរដ្ឋាភិបាលកម្ពុជាក្នុងការប្រយុទ្ធប្រឆាំងអំពើជួញដូរមនុស្សនៅលំដាប់ថ្នាក់លេខ2រាជរដ្ឋាភិបាលកម្ពុជាបានបើកទូលាយដល់អង្គការមិនមែនរដ្ឋាភិបាលជាតិនិងអន្តរជាតិឲ្យចូលរួមសហការជាមួយគ្នានៅគ្រប់សកម្មភាពដើម្បីរួមកម្លាំងគ្នាក្នុងការប្រយុទ្ធប្រឆាំងអំពើជួញដូរមនុស្សក្នុងឱកាសនេះខ្ញុំសូមថ្លែងនូវការកោតសរសើរចំពោះកិច្ចខិតខំប្រឹងប្រែងរបស់ថ្នាក់ដឹកនាំនិងមន្ត្រីគ្រប់ក្រសួងស្ថាប័នដែលនៅថ្នាក់ជាតិនិងថ្នាក់ក្រោមជាតិព្រមទាំងអង្គការមិនមែនរដ្ឋាភិបាលទាំងកម្រិតជាតិអន្តរជាតិនិងវិស័យឯកជនដែលតែងបានប្រឹងប្រែងរួមគ្នាដោះស្រាយបញ្ហាចំពោះដោយមិនខ្លាចនឿយហត់ពុំមានប្រឆាំងតែខាងទៅនឹងសកម្មភាពរបស់ប្រជាជនស្របតាមទិសដៅនៃគោលនយោបាយរបស់រាជរដ្ឋាភិបាលច្បាស់ណាស់ថាប្រសិនបើមានការប្រឹងប្រែងដែលពីទីសព្រៀងការនៃសកម្មភាពជួញដូរមនុស្សនេះនឹងវិវត្តកាន់តែអាក្រក់កាន់តែរីករាលដាលហើយនឹងការមិនអាចរក្សាបាននៅស្ថិរភាពសង្គមនិងសន្តិសុខជាតិដូចសព្វថ្ងៃនេះក្នុងឆ្នាំ2016នេះការបង្ការទប់ស្កាត់បានធ្វើឡើងនៅគ្រប់ទីកន្លែងតាមរយៈការអប់រំផ្សព្វផ្សាយទៅដល់គ្រប់ស្រទាប់ប្រជាពលរដ្ឋតាមរយៈការអប់រំផ្ទាល់កម្មវិធីផ្សព្វផ្សាយតាមការអនុវត្តគោលនយោបាយភូមិឃុំមានសុវត្ថិភាពសិក្ខាសាលាការផ្សព្វផ្សាយតាមវិទ្យុទូរទស្សន៍ប្រព័ន្ធអេឡិចត្រូនិកការទប់ស្កាត់ការនាំចេញនិងឆ្លងដែនដោយខុសច្បាប់និងតាមរយៈការផ្សព្វផ្សាយជាយុទ្ធនាការផ្សេងៗដែលអាចធ្វើឲ្យមនុស្សរាប់លាននាក់បានយល់ដឹងឮនិងឃើញអំពីភាពរងគ្រោះមូលហេតុនិងផលវិបាកនៃភាពរងគ្រោះជម្រើសការងារនិងមុខរបរក្នុងស្រុកជាដើម
ការអប់រំសិស្សានុសិស្សនិងយុវជនក្រៅសាលាក៏បានធ្វើឡើងជាបន្តបន្ទាប់និងបានធ្វើការបណ្ដុះបណ្ដាលថ្នាក់ដឹកនាំសាលាគ្រូឧទ្ទេសក្នុងសាលាករុកសលភូមិភាគចំនួន6ដែលសិក្ខាកាមមកពីគ្រប់ខេត្តនិងរាជធានីនៅទូទាំងប្រទេសប៉ុន្តែទោះបីជាយ៉ាងនេះក្តីក៏នៅតែមានអ្នកប្រថុយប្រឋានម្ដងហើយម្ដងទៀតធ្វើឲ្យមានអ្នករងគ្រោះជាបន្តបន្ទាប់ជនរងគ្រោះទាំងឡាយត្រូវបានបញ្ជូនឬត្រឡប់មកវិញជាបន្តបន្ទាប់មួយចំនួនបានរងគ្រោះដោយការងារធ្ងន់ធ្ងរនិងកេងប្រវ័ញ្ចត្រូវបានក្លែងឯកសារអត្តសញ្ញាណថាជាជនជាតិថៃឬប្ដូរឈ្មោះប្ដូរត្រកូលមួយចំនួនត្រូវជាប់ពន្ធនាគារពី3ខែរហូតដល់មួយជីវិតជនរងគ្រោះត្រូវបានរកឃើញតាមរយៈការព្យាយាមតាក់ទងមកគ្រួសារទៅស្ថានទូតឬទៅអង្គការជួយជនរងគ្រោះនឹងការរាយការណ៍ទៅនគរបាលនៅកម្ពុជាឬនៅប្រទេសកូដៅនឹងខ្លះត្រូវបានសមត្ថកិច្ចប្រទេសកូដៅចាប់បញ្ជូនត្រឡប់មកកម្ពុជាវិញជាដើមអង្គការដៃគូមួយចំនួននិងអង្គការដែលមានទីតាំងស្នាក់ការនៅប្រទេសកូដៅបាននឹងកំពុងរួមកម្លាំងគ្នាដើម្បីជួយជនរងគ្រោះទាំងនៅក្នុងស្រុកទាំងនៅក្រៅប្រទេសដោយសហការជាមួយរាជរដ្ឋាភិបាលពិសេសស្ថានទូតកម្ពុជាប្រចាំនៅប្រទេសកូដៅនិងអាជ្ញាធរប្រទេសពាក់ព័ន្ធអគ្គស្នងការដ្ឋានក្រសួងមហាផ្ទៃមន្ទីរសង្គមកិច្ចអតីតយុទ្ធជននិងយុវនីតិសម្បទារាជធានីខេត្តក្រុមការងារជួយជនរងគ្រោះរបស់កចបចក្នុងនោះមានអង្គការទេសន្តប្រវេសអន្តរជាតិ IOM អង្គការ Samaritas Purse អង្គការ CCPCR អង្គការគ្រួសារថ្មីអង្គការដំណាក់ទឹកអង្គការមលុបតាប៉ាងអង្គការជួយស្ត្រីមានវិបត្តិអង្គការចាប់ដៃជាដើមថ្មីៗនេះជនរងគ្រោះ4នាក់ត្រូវបានសង្គ្រោះនិងបញ្ជូនមកពីប្រទេសសូម៉ាលីដែលចោលសមុទ្របានចាប់ឃុំទុកអស់រយៈពេល5ឆ្នាំឲ្យបានត្រឡប់មកជួបជុំក្រុមគ្រួសារវិញដោយមានការជួយសង្គ្រោះនិងសម្របសម្រួលពីអង្គការ Ocean Beyond Piracy និងស្ថានទូតនៃប្រទេសពាក់ព័ន្ធនិងក្រសួងការបរទេសកម្ពុជានៅក្នុងស្រុកអង្គការ Caritas បានជួយបន្តដៃដោយសហការជាមួយអង្គការ IOM ដើម្បីបន្តដៃផ្ដល់ការគាំទ្រដល់ជនរងគ្រោះនិងគ្រួសារយើងខ្ញុំអត់រងគំថាបានរួចខ្លួនទេមិនដឹងតែខ្ញុំស្លាប់ហើយរស់មិនបានមកស្រុកខ្មែរវិញជួបប្រពន្ធកូនបងប្អូនញាក់ស្រុកភូមិនៅជិតខាងក្នុងឆ្នាំ2016នេះដែរគណៈកម្មាធិការជាតិប្រយុទ្ធប្រឆាំងអំពើជួយដល់មនុស្សបានអនុវត្តគោលការណ៍ណែនាំស្ដីពីបែបបទនិងនីតិវិធីកំណត់អត្តសញ្ញាណជនរងគ្រោះដើម្បីផ្ដល់សេវាសមស្របនិងបានធ្វើការបណ្ដុះបណ្ដាលចំនួន5វគ្គដល់មន្ត្រីបង្គោលថ្នាក់ជាតិមន្ត្រីពាក់ព័ន្ធក្នុងគណៈកម្មាធិការរាជធានីខេត្តរហូតដល់មូលដ្ឋានដែលក្នុងឆ្នាំ2016នេះចាប់ផ្ដើមពីខេត្តកណ្ដាលខេត្តបន្ទាយមានជ័យខេត្តសៀមរាបនិងក្រុមអង្គការដែលធ្វើការជាមួយជនរងគ្រោះចំនួន25ដើម្បីបន្តអនុវត្តដោយមានការចូលរួមយ៉ាងសកម្មពីអង្គការដៃគូនានាមានអង្គការ UNACT, Windrock International, USAID, Cambodia X, Teridas Home Holland, Apple ជាដើមដោយឡែកកងកម្លាំងសមត្ថកិច្ចទាំងនគរបាលជាតិក៏ដូចជាកងរាជអាវុធហត្ថបានល្បាតគ្រប់ទីកន្លែងនិងបានទទួលបណ្ដឹងពីប្រជាពលរដ្ឋឬសមីខ្លួនជនរងគ្រោះជាច្រើនករណីដោយបានធ្វើការស៊ើបអង្កេតបង្ក្រាបចាប់ជនសង្ស័យនិងសង្គ្រោះជនរងគ្រោះបានជាបន្តបន្ទាប់អញ្ញាធិសមត្ថកិច្ចតាមបណ្ដាខេត្តជាពិសេសខេត្តជាប់ព្រំដែនបានធ្វើការទប់ស្កាត់ប្រជាពលរដ្ឋដែលព្យាយាមឆ្លងដែនទៅប្រទេសជិតខាងជាពិសេសប្រទេសថៃនិងធ្វើការអប់រំឲ្យវិលត្រឡប់ទៅផ្ទះសម្បែងវិញជៀសវាងការប្រថុយប្រឋានដែលប្រកបដោយគ្រោះថ្នាក់នៅតាមបណ្ដាទីតាំងសេវាកំសាន្តនានាក៏សមត្ថកិច្ចបានឃ្លាំមើលនិងតម្រូវឲ្យចុះកិច្ចសន្យាមិនលួចលាក់ជួញដូរមនុស្សឬជួញដូរផ្លូវភេទនោះឡើយចំនួនជនល្មើសដែលបានរកឃើញនិងផ្ដន់ទីតោបានកើនឡើងហើយកិច្ចសហការរវាងស្ថាប័ននគរបាលយុត្តិធម៌និងតុលាការក៏កាន់តែល្អប្រសើរដើម្បីផ្ដល់យុត្តិធម៌ជូនជនរងគ្រោះនិងកាត់បន្ថយប្រសិទ្ធភាពនៃបទល្មើសឯកឧត្តមឧត្តមស្នងឯកប៉ុលភិថៃប្រធាននាយកដ្ឋានប្រឆាំងការជួញដូរមនុស្សនិងការពារអនីតិជនបានលើកឡើងថាមកទល់ពេលនេះនៅក្នុងឆ្នាំ2016នេះជាលទ្ធផលនៃកិច្ចប្រតិបត្តិការរបស់យើងជាបណ្ដោះអាសន្នមកទល់នៅពេលនេះគឺយើងបង្ក្រាបបាន66ករណីក្នុងការប្រយុទ្ធប្រឆាំងបទល្មើសជួញដូរមនុស្សហើយក្រៅពីនោះយើងក៏បានធ្វើការបង្ក្រាប
នៅករណីអាជីវកម្មផ្លូវភេទសរុបទាំងរាជធានីខេត្តក៏ដូចជានាយកដ្ឋានមានសំខាន់ខ្លះដែលគួររឹកឡើងជាបទពិសោធន៍ សម្រាប់ប្រជាជនយើងនឹងការយល់ដឹងនៅក្នុងសង្គមករណីមួយដែលមានលក្ខណៈជាខ្សែរយៈដែលយើងត្រូវមានការយល់ដឹងពិសេសគឺការឆោបបោកប្រជាជនក្នុងការទៅបំពេញការងារក្រៅប្រទេសដែលធៀបពិតវាជារូបភាពផ្សេងក្នុងការជួញដូរមនុស្សហើយអំពីបញ្ហាអាជីវកម្មផ្លូវភេទឬក៏ទិញដូរពីសហជាតិកម្ពុជាបញ្ហានេះ បច្ចុប្បន្នក៏មានជនល្មើសបានធ្វើការផ្លាស់ប្ដូររូបភាពពីចំហបាទនៅតាមទីសាធារណៈមកខ្លែងបន្លំទៅជាអ្នកមានសមានចិត្តជាមួយនឹងកុមារក្រីក្រកុមារនៅជនបទរស់នៅបន្លំខ្លួននៅទីជនបទដើម្បីបង្កភាពជិតស្និទ្ធជាមួយកុមារហើយធ្វើការរំលោភបំពានកុមារគឺជនល្មើសបានចំណាយលុយកាក់ធ្វើយ៉ាងណា ឲ្យប្រជាជននៅក្នុងនោះមានការនៅកន្លែងតំបន់ដែលខ្លួនរស់នៅមានការចូលចិត្តខ្លួនធ្វើការអូសទាញធ្វើមានការប្រើប្រាស់លុយកាក់ឬក៏សម្ភារៈសិក្សាដល់កុមារហើយធ្វើការអូសទាញមកបំពេញបំពេញប្រភេទដើមមិនដឹងខ្លួនបាទនេះជាចំណុចដែលជាបទពិសោធន៍ដែលជាមកពិនិត្យឃើញហើយនៅក្នុងឆានលីដែរអ្វីដែលជាចំណុចល្អយើងអាស្រ័យលើការប្រឹងប្រែងក្រោមការដឹកនាំរបស់គណៈកម្មការជាតិប្រចាំការជួយដល់មនុស្សក៏ដូចជា អគ្គស្នងការឋានកោបអាជីពអាស្រ័យការប្រឹងប្រែងនិងការចូលរួមសហការគ្រប់កម្លាំងទាំងអស់កម្លាំងមានសមត្ថកិច្ចទាំងតុលាការពលរដ្ឋក៏ដូចជាអង្គការអន្តរជាតិឬក៏អង្គការនៅក្នុងស្រុកយើងគេថាការប្រយុទ្ធប្រឆាំងការជួញដូរមនុស្សក្នុងឆ្នាំនេះយើងទទួលបានលេខ 2 ដើម្បីឲ្យប្រតិបត្តិការទាំងឡាយទទួលបានប្រសិទ្ធភាពខ្ពស់រាជរដ្ឋាភិបាលកម្ពុជាក៏ដូចជាគណៈកម្មាធិការជាតិបានខិតខំផ្សារភ្ជាប់និងពង្រឹងកិច្ចសហប្រតិបត្តិការរវាងក្រសួងស្ថាប័នគ្រប់ផ្នែកគ្រប់វិស័យនិងជាមួយបណ្ដាដៃគូពាក់ព័ន្ធទាំងក្នុងស្រុកក៏ដូចជាអន្តរជាតិដើម្បីរក្សាស្ថិរភាពនយោបាយកំណើនសេដ្ឋកិច្ចនិងភាពសុខដុមរមនារបស់ប្រជាពលរដ្ឋ និងបានពង្រឹងនិងពង្រីកបន្ថែមនៅកិច្ចសហប្រតិបត្តិការជាមួយបណ្ដាប្រទេសពាក់ព័ន្ធដើម្បីកែលម្អស្ថានភាពនិងរួមគ្នាប្រយុទ្ធប្រឆាំងអំពើជួញដូរមនុស្សឲ្យបានជោគជ័យតាមការរំពឹងទុកពង្រឹងកិច្ចសហការនិងគ្រប់គ្រងទេសន្តប្រវេសន៍ឲ្យបានល្អដើម្បីឲ្យការបង្ការទប់ស្កាត់កិច្ចការពារការបង្ក្រាបនិងផ្ដន់ទោសទទួលបានជោគជ័យនិងដើម្បីព្រះរាជាណាចក្រកម្ពុជាគ្មានអំពើជួញដូរមនុស្ស លោកជំទាវជូប៊ុនអេងរដ្ឋលេខាធិការក្រសួងមហាផ្ទៃនិងជាអនុប្រធានអចិន្ត្រៃយ៍ក៏ចោបចោបានគូសបញ្ជាក់ថាចាក់ខ្ញុំសូមថ្លែងនៅក្នុងគុណយ៉ាងជ្រាលជ្រៅចំពោះគ្រប់ក្រសួងស្ថាប័នអង្គការដៃគូពាក់ព័ន្ធទាំងអស់ជាពិសេសនៅតាមបណ្ដាមន្ទីរស្ថាប័នក៏ដូចជាអង្គភាពសមត្ថកិច្ចនៅគ្រប់ថ្នាក់ដែលបានរួមសហការគ្នាយ៉ាងល្អប្រសើរកន្លងមកនេះ ជំនះគ្រប់ឧបសគ្គនិងទទួលបានលទ្ធផលគួរជាទីមោទនៈហើយខ្ញុំនៅតែសង្ឃឹមថាយើងនឹងបន្តកិច្ចសហការដ៏ល្អប្រសើរនេះដើម្បីធ្វើយ៉ាងណាការពារដល់សុខភាពប្រជាពលរដ្ឋយើងពីអំពើជួញដូរមនុស្សយើងនឹងនាំគ្នាគិតគូរចាអំពីការគ្រប់គ្រងទៅដល់លំហូរមិនប្រក្រតីនៃចំណាក់ស្រុករបស់ប្រជាពលរដ្ឋយើងដែលមិនមានច្បាប់ត្រឹមត្រូវ ដែលកំពុងតែបង្កនៅហានិភ័យចាទាំងតាមខ្សែបន្ទាត់ព្រំដែនក៏ដូចជានៅទឹកដីកាងារដែលទាំងនេះគឺជាផលវិបាកចាធ្លាក់មកលើក្រមគ្រួសារក៏ដូចជាពលករយើងដែលផ្ទាល់ហើយក៏ជាអំរែករបស់រាជរដ្ឋាភិបាលយើងចាខ្ញុំនឹងសូមអំពាវនាវបន្តទៀតថាការងារបង្ការទប់ស្កាត់ក៏ដូចជាការងារជួយជនរងគ្រោះ និងសហប្រវត្តិការនៅក្នុងការបង្ក្រាបនិងការផ្ដល់យុត្តិធម៌ចំពោះជនរងគ្រោះក៏ដូចជាការផ្ដន់ទោសបទល្មើសនៅតែជាអាទិភាពចាសម្រាប់គណៈកម្មាធិការជាតិរបស់យើងខ្ញុំក៏សូមថ្លែងនៅការ
cầu sơ sơ cha chấm po group phê rắc group xem mặt cái tiếng ao cha đẹp bàn rùm khnì sạ cà khnì bắt đòn nơi chấm rơ xem rap cà ru nơi được bảo chế bảo dưỡng nơi khnông bát tê cái đôi chân nơi cà bát tê nâng sôm ông pi vân yêu đòi chế bảo rắn thôi giang ná thôi cà xem rap chặt ở bàn trầm trứ một lần chạ chính cha đầm bay kết ông pi sơ bát tập hiệp cái đôi chế bảo bây giờ đại từ tour bán chỉ riêng cà non từ lọp màu vĩnh nơi hà nịp hay cái đôi chế phiệp rồng cua đại chi rừng cua ở sọc sài cha